បាទជម្រាបសួរអំពូមេងយាយតាបាទក្នុងវីដេអូវគ្គនេះគឺជួបជាមួយខ្ញុំបាទបន្តូចនៅថ្ងៃទីបាទ18បាទត្រូវនៅថ្ងៃអាទិត្យបាទពូមេងឆ្នាំ2024បាទជួបជាមួយខ្ញុំបាទបន្តូចនៅសកម្មភាពនៅក្នុងភូមិនេះថតបង្ហាញចែកជូនអំពូមេងយាយតាឲ្យបានទស្សនានិងតាមដានរាល់សកម្មភាពនៅក្នុងភូមិនេះសម្រាប់ក្នុងវីដេអូវគ្គនេះនៅថ្ងៃទី18ត្រឹមថ្ងៃអាទិត្យនេះផងដែរបាទអញ្ចឹងហើយថ្ងៃនេះខ្ញុំនឹងថតបង្ហាញបាទបញ្ចាំងបាទដីបាទអំពូមីងអ្នកនៅក្រៅប្រទេសដែលគាត់បានមកទិញនៅទីនេះណាអំពូមីងបាទហើយលោកម្ចាស់គាត់ចង់ឃើញហើយម្ចាស់ដីមួយចំនួនក៏គាត់ចង់ឃើញដីគាត់ដែរបាទអញ្ចឹងខ្ញុំបង្ហាញចែកជូនអំពូមីងឲ្យបានទស្សនានិងតាមដានជាពិសេសសកម្មភាពដីអ្នកភូមិតែគាត់ធ្វើអ្វីបានខ្លះមួយរយៈនេះបាទហើយការងារគាត់រលូនទៅមុខអត់ភាគច្រើនហ្នឹងពិបាកអំពូមីងបាទពិបាកបន្តិចក៏ត្រង់ថាការងារមួយចំនួនប្រាប់គាត់ពេកទៅគាត់ដូចជាមិនយកចិត្តទុកដាក់ហើយណាមួយទៀតបើប្រាប់ច្រើនពេកថាខ្ញុំនេះនិយាយច្រើនបាទធ្វើទៀនហើយនិយាយច្រើនខ្លាចកពុបបនបាទអញ្ចឹងហើយបើមិនប្រាប់គាត់មិនធ្វើមិនដឹងត្រូវជាគិតយ៉ាងម៉េចទេបាទការដឹកនាំមនុស្សនេះគឺមិនមែនស្រួលដូចចិត្តនេះដូចចិត្តនេះទេអំពូមីងបាទមិនមែនស្រួលដូចចិត្តទេបាទតថាគេច្រើនពេកគេស្ដីឲ្យយើងវិញអញ្ចឹងណាអំពូមីងបាទបើមិនស្ដីឲ្យក៏គាត់អត់ធ្វើអ្នកមួយចំនួនអ្នកខ្លះទៅក៏គាត់ធ្វើទៅអ្នកខ្លះទៅក៏គាត់មិនធ្វើអញ្ចឹងណាអំពូមីងមិនដូចចង់ពិបាកដែរណាអំពូមីងអញ្ចឹងរីករាយជាមួយខ្ញុំនៅថ្ងៃទីមកអត់ថ្ងៃទី18នេះទាំងអស់គ្នាត្រូវថ្ងៃទៅទាំងអស់គ្នាអំពូមីងបាទបាទចំណែកត្រង់នេះវិញគឺដីជំនួយអំពូមីងដែលផ្ដល់ឲ្យក្មួយសាបាទគាត់អត់ទាន់ធ្វើលបងទេអំពូមីងហើយក៏អត់ទាន់មានលទ្ធភាពធ្វើលបងដែរព្រោះដីត្រង់នេះឡៃបងញនគាត់អត់ទាន់ច្រូតស្រូវរបស់គាត់ណាអំពូមីងអញ្ចឹងហើយក្មួយសាក៏អត់ទាន់បានធ្វើលបងដែរបាទទៅដល់ប្រាំងម្ចាស់ដីគាត់ច្រូតស្រូវរួចអាហ្នឹងបានទៅបានធ្វើលបងអញ្ចឹងណាអំពូមីងបាទចំណែកដីក្មួយសាហើយបន្ទាប់ពីដីបោះក្មួយសារួចត្រង់នេះគឺដីអំនៅអាមេរិកបាទដីត្រង់នេះគឺដីអំនៅអាមេរិកនេះគឺម្ចាស់គាត់មិនដែលបានខលមកទេបាទគឺគាត់សម្រាកខលមកហ្នឹងហើយដីនេះមានក្បាល20ម៉ែត្របដោយ100អំពូមីងបាទហើយបើត្រង់នេះវិញដីបងស្រីនៅប្រទេសបារាំងដែលគាត់មកមើលថ្ងៃមុននោះត្រង់នេះមានក្បាល50បដោយ100ដូចគ្នាបាទប៉ុនក្បាល50បដោយ100ម្ចាស់គាត់ពី3ថ្ងៃទៀតទៅគាត់អញ្ជើញមកដល់អូពី3ថ្ងៃទៀតសូមអធិស្ឋាននៅថ្ងៃទី4អំពូមីងបាទនៅថ្ងៃទី4បានគាត់អញ្ជើញមកដល់ម្ដងទៀតបាទពោះដីនេះគាត់អត់ទាន់បានមកធ្វើប្លង់ទេចឹងថ្ងៃទី4អីខ្លាញ់លោកគាត់មកធ្វើប្លង់អីចឹងណាអំពូមីងបាទចំណែកបែរមកខាងនេះវិញគឺដីរបស់បងរិទ្ធរៀមបាទហើយចូលទៅមើលនេះតិចព្រោះឃើញគាត់ធ្វើស្មៅបាទហើយថ្ងៃនេះខ្ញុំដើរតាមផ្លូវនេះអំពូមីងអត់ស្អើចូលក្នុងផ្ទះទេបាទបញ្ហា
ាញត្រួសត្រួសកាត់កាត់តែខាងតាមផ្លូវទេហើយដល់ណាដល់ណៃអីតរៀមមានបានដាំអីដាក់មកគុំនៅហើយមិនអីលុយទិញស្អំវគ្គមុនហ្នឹងបានដាក់ម្ដើមអត់មើលទៅបានដាក់ម្ដើមអត់អស់លុយបាត់ទៅដឹងតំណងមើលទៅហើយរងងាយទៅណាខ្លះតរៀមខ្ញុំដូចអត់ដែរឃើញតរៀមនៅទៀតសោះញ៉ាហើយស្ទួយត្រីនឹងបានលក់ខ្លះអត់ទេបានតែមកហូបមកហូបដាក់បានមកហូបហូបបានលក់ហូបបានមកហូបហើយទៅស្ទួយរត់ថ្ងៃអញ្ចឹងហ្នឹងទៅណាបានស្ទួយចង្កល់ក្អត់មកព្រោះតែត្រូវបានដល់ទីកាត់ក្អត់ដាក់ត្រង់បានដល់ទីកាត់ក្អត់ហើយដាក់ត្រង់ហ្នឹងមួយថ្ងៃមួយល្ងាចមួយល្ងាចបានកែប្រហែលប្រមាណអានឹង2 3ថ្ងៃអីគេទៅស្ទូចម្ដងទៅឬក៏2 3ថ្ងៃបើត្រង់ដាក់រលងាចបានព្រោះត្រង់នេះគេដាក់ល្ងាចទេតាមតែខ្ញុំដឹងខ្ញុំធ្លាប់ដាក់ត្រង់ខ្ញុំដាក់តែពេលល្ងាចទេបើជួនកាលទៅក៏អត់អាចត្រីដាក់ទៅគាត់ស្ទូចត្រីយកមកទៅគេច្រាំដាក់ចឹងហើយតាមការពិតទៅអារោមហូបនឹងដូចជាអត់មានឃើញចំណាញ់អីផងគាត់ដាក់បានតែមហូបបើយើងទៅញឹកពេកអាចខាតពេលវេលាណាបើយើងស្ទូចត្រីមួយថ្ងៃពីរថ្ងៃចេះយើងសារៈធ្វើការងារទៀះ4 5ថ្ងៃអីទៅណាណាលេងទៅស្ទូចត្រីរាល់ថ្ងៃអញ្ចឹងឃើញមានបានលក់បានអីផងទេបើថាស្ទូចបានលក់អាហ្នឹងបានលុយខ្លះអីដោះស្រាយជីវភាពអាហ្នឹងចេះតែជួយថាត្រីអជំនួសទៅបានស្ទូចទៅបានមកដាក់ត្រង់អញ្ចឹងទៅហ្មងបានមកដាក់ត្រង់ហើយអត់បានលក់ទេអត់ដែរបានលក់បានដាក់មកកាក់ម៉ាស៊ីនអីទេបានតែមកហូបទៅនៅមកកាប់ដីល្ងាចចឹងទៅល្ងាចបានធ្វើចឹងទៅព្រឹកលំឡើងបានធ្វើល្ងាចដងបាទអ៊ំពុកមីងមុខរបរគាត់ស្ទូចត្រីដូចជក់ជាងធ្វើស្មៅដាំដំណាំទៀតដីនេះមានបដោយ80បាទក្បាល10ម៉ែត្រអ៊ំពុកមីងបើគាត់ថាដាំដំណាំហ្នឹងគូសមដែរណាបាទសាដាំបានពេញមកនេះបាទអញ្ចឹងរីករាយបន្តទៀតជាមួយខ្ញុំទាំងអស់គ្នានេះខាងនោះដីមីងហែមណារិននិងលោកធូលោកពូមៃរទ្ធីរងបាទក្បាល10ម៉ែត្រដូចគ្នាបដោយ8ដូចគ្នាអំពុមីងបាទចាំតិចទៀតយកម៉ាស៊ីនកាត់ស្មៅមកកាត់ស្មៅឲ្យគាត់បាទពោះនេះគាត់អត់ជួលគេជ្រះទេគាត់ថាឲ្យកាត់បាទឲ្យកាត់ស្មៅហ្នឹងហើយអីបន្តទៀតបាទបាទតនេះដីបងអល់បាទជាងអល់ជាងអល់បាទមានក្បាលដី10ម៉ែត្របដោយ80ដូចគ្នាបាទហើយចូលដល់ប្លង់ខាងនេះគ
ឺដីជាងរុនជាងរៃបាទក្បាល10ម៉ែត្របណ្ដោយ80ដូចគ្នាអ៊ំពុមីងបាទហើយចេញពីដីជាងរុនជាងរៃមកគឺទៅដីបងសវាតបាទដីបងសវាតនេះបាទក្បាលដី8ម៉ែត្របណ្ដោយ80នោះម្ចាស់កំពុងតែបកតំពាំងបាទហើយបន្ទាប់ពីដីបងសវាតមកគឺដីលោកពូផាឡាកែវបាទក្បាលដី20ម៉ែត្របណ្ដោយ80ម៉ែត្របាទបន្ទាប់មកទៀតដីក្មួយវិញបាទចៅយាពីក្បាលដី20ម៉ែត្របណ្ដោយ80បន្ទាប់មកទៀតដីបងរិទ្ធរាមាញ់នេះបាទក្បាលដី7ម៉ែត្របណ្ដោយ80ដូចគ្នាបាទប៉ុន្តែរឿងចម្លែកបន្តិចអ៊ំពូមីងបាទចម្លែកថងថាបងប្អូនអ្នកភូមិនេះបើអត់ប្រាប់គឺគាត់ដូចជាគាត់ដឹងតែគាត់មិនធ្វើមិនដឹងដឹងក៏គាត់ខ្ជិលធ្វើអីអ៊ំពូមីងទ្រោះសម្បត្តិផនខ្លួនឯងនេះបើសិនតែមនុស្សមានគណិតមានអីផងបើនិយាយចេះមិនមែនថាខ្ញុំមានគណិតទេអ៊ំពូមីងបាទបើសិនតែមានមនុស្សមានគណិតយកឈើជីបាំងប្រទេសក្តារដែលគេអាឈើអាអីសល់យកមកបាំងទៅដីវាអត់រលុះរលោឥឡូវខូចផ្លូវខូចអីអស់បាទដីមួយណាក៏ដូចមួយណាដែរអ៊ំពូមីងដឹងល្មិចហើយមិនមែនថាមិនប្រាប់ទេណាអ៊ំពូមីងណាមើលមិនមែនថាមិនប្រាប់មិនមែនថាអីទេណាបាទមួយណាក៏ដូចមួយណាដែរអ៊ំពូមីងបើមិនប្រាប់អ្នកខ្លះទៅប្រាប់ទៅយកតិចស្ដាប់បន្តិចទៅអ្នកខ្លះទៅបានស្ដាប់ចោលអ៊ីចឹងទៅអ្នកខ្លះធ្វើទេហើយទេនេះទេសីហាថ្មីបាទទេនេះបាទហើយបន្ទាប់ពីដីផ្ទះក្មួយប្រុសសីហាថ្មីរួចគឺដីរោងជំនុំដែលមានក្បាលដី45ម៉ែត្រកន្លះបណ្ដោយ80ដូចគ្នាបាទរោងជំនុំបានលើកឈរហើយប៉ុន្តែនៅខ្វះថវិកាច្រើនអង្គពូមីងបាទថវិកាបានតតមួយមុខហើយនឹងចាក់សាបនៅខ្វះជាងនៅខ្វះដបូលបាទសម្រាប់រោងជំនុំហើយខាងនោះបាត់អីសមមនោះបាញ់ឆាវតែក្មួយខឹមនេះដីគេនៅនេះស្រាប់មិនមែនដីជំនួយទេអ៊ំពុំមិញបាទហើយដីមកប្រឡោះនេះជាប់ជាមួយគេក្មួយខឹមនេះគឺដីអ៊ំស្រីនៅប្រទេសកាណាដាបាទក្បាល20ដូចក្បាល24បណ្ដោយ73អ៊ំពុំមិញបាទហើយខាងនេះរោងតាលថៃនេះបាទតទៅពីរោងតាលថៃរួចគឺបងស្រីលក់ត្រីដីនេះគឺមានក្បាលដី7ម៉ែត្របណ្ដោយ73ដូចគ្នាបាទបានអីហូបបាយបងបាទបាទបាទដីត្រង់នេះដីលោកពូអាចនៅប្រទេសបារាំងបាទគាត់មកអញ្ជើញមកថ្ងៃនោះគាត់អញ្ជើញមកថ្ងៃមុនហ្នឹងអុកធរក្មួយប្រុសជាងសីហាបាទ
ហាត់សីហាណាបងប្អូនមិញបាទមានក្បាលដី20ម៉ែត្របដោយ73ដូចគ្នាបាទថ្ងៃមុនដែលគាត់មកហ្នឹងគាត់មកធ្វើប្លង់ទេបងប្អូនមិញបាទឥឡូវគាត់ធ្វើប្លង់រួចគាត់ទៅដើរលេងនៅពេញនៅណានៅណីបាទហើយដីបន្ទាប់ពីក្មួយប្រុសអូសូមអញ្ជើញស្រីដីបន្ទាប់ពីលោកពូអាចរួចនេះដីជាប់នេះដែរនៅប្រទេសបារាំងដែរបងប្អូនមិញបាទម្ចាស់គាត់អត់ទាន់បានមកទេបាទចាស់គាត់អត់ទាន់បានមកទេក្បាល20ម៉ែត្របដោយ73ដូចគ្នាដីនេះបាទឈ្មោះកូនគាត់វែងពេកខ្ញុំពិបាកហៅបាទហើយបន្ទាប់មកដីគ្រួសារមកនៅថ្មីបាទគ្រួសារនេះដូចស្លូតជាងគេអង្គុំវិញបាទគឺដូចទៅមិនដែលមានរឿងមានរ៉ាវអីទេគ្រួសារមួយនេះនោះបាទស្លូតបាទហើយត្រង់នេះក្មួយប្រុសធំបាទរោងក្មួយប្រុសធំមានក្បាលដីបាទត្នេះ7ម៉ែត្របាទបដោយ73ដូចគ្នាហើយក្មួយប្រុសធំប្រហែលថ្ងៃមុនហ្នឹងដូចថែមប្រហែលម៉ែត្រទេគ្រប់ប្រហែលម៉ែត្រគ្រប់10ម៉ែត្រគ្រប់10ម៉ែត្រក្បាលដី10ម៉ែត្របដោយ73អង្គុំមិញបាទទីលចូលក្នុងផ្ទះអង្គុំមិញថតទ្រុសទ្រុសទៅតាមចើងផ្លូវបានណាបាទហើយឃើញផ្ទះមួយនេះគឺផ្ទះអពុកក្មេកមួយសាបាទជាងសាជាងសាបាទទៅរស់ស៊ីអស់ហើយបងប្អូនមិញបាទចំណែកបែទល់ដីទល់មុខអពុកក្មេកជាងសានេះមកខាងនេះបាទស្រូវរបស់ខ្ញុំបាទព្រោះលើដីរបស់អ៊ំហនធីណាបាទនិងអ៊ំដាលីងបាទនៅសហរដ្ឋអាមេរិកបាទស្រូវនេះឃើញថាល្អមែនទេនៅភូមិនេះបាទមិនមែនបាញ់ថ្នាំមានអីទេណាបាទបាទអញ្ចឹងរីករាយបន្តទៅទៀតអង្គភូមិនេះបាទបងប្អូនអ្នករស់នៅក្នុងភូមិនេះគឺគាត់រស់នៅបែបរៀងសុខសាន្តហើយអង្គភូមិនេះបាទប៉ុន្តែគាត់ថាពិបាកក្នុងការខ្វះខាតបាទការហូបចុកទេគាត់ថាមានផ្ទះមានស្បែងហើយគឺគាត់រស់នៅរៀងសុខសាន្តហើយអង្គភូមិនេះបាទប៉ុន្តែគាត់ខ្វះការខ្វះខាតរបស់គាត់រងហើយគឺខ្វះខាតការហូបចុកអត់គ្រប់គ្រាន់អញ្ចឹងណាអង្គភូមិនេះបាទធ្វើដំណើរទៅខាងនោះអង្គមិញបាទធ្វើដំណើរទៅផ្ទះខ្ញុំធ្វើដំណើរទៅផ្ទះខ្ញុំនេះផ្លូវនេះពីខ្ញុំដើរមិញពីជើងមកត្បូងផ្លូវនេះពីកើតទៅឡាច់អង្គមិញបាទបាទនៅកន្លែងនេះបាទឃើញតមូលច្រេះច្រេះនេះផ្ទះជាចោតចាស់បាទនៅផ្ទះលើផ្ទះចៅគាត់ហើយនោះអាកវិចបន្តិចនោះក៏ផ្ទះចៅជាចោតដែរបាទបណ្ណជីភាពត្រីក្របាទពីមុនអត់ដែលមានណាមកនៅទីនេះទេតែបានលោកឪពុកអ្នកម្ដាយអ៊ំពូមីងយាយតាគាត់ផ្ដល់យថាវការ
ទិញដីជំនួយធ្វើទៀនសម្រាប់អ្នកក្រីក្រទៅមនុស្សរត់មកនៅទីនេះជាហោហែជាបន្តបន្ទាប់ធ្វើឲ្យភូមិនេះបាទរីកន្តរីចម្រើនទៅកន្តមានភាពអ៊ូអរទៅចឹងណាអ៊ំពុំវិញបាទប្រមុនតាមនេះអ៊ំពុំវិញធ្លាប់ឃើញស្រាប់ហើយបាទស្ងាត់ត្រេងបាទប៉ាន់មានផ្លូវអ៊ំពុំវិញមានផ្លូវបាទបាទផ្ទះនេះផ្ទះកូនបងញនបាទហើយបន្ទាប់ពីផ្ទះកូនបងញនកូនផ្ទះមួយនោះបាទផ្ទះមួយនោះរៀងធំដែរនោះផ្ទះកូនជាចើតបាទគឺគាត់អត់ដែរនៅទេមុំមិញរត់ទៅនៅតែព្រៃអីណាបាទអ្នកខ្លះនៅព្រៃស្រួលជាងណាបាទដល់ពេលឪពុកម្ដាយនៅផ្ទះចេះក៏ជួបទុក្ខលំបាកអីចឹងទៅបាទបែរមកខាងនេះវិញគឺផ្ទះតដុលបាទឪពុកធំរបស់ក្មួយសាបាទឪពុកធំនោះបានន័យថាបើស្រុកនេះគេហៅអៅអ៊ំពុំមានហៅអៅដូចគ្នាដែរប៉ុន្តែត្រូវជីបងម៉ែក្មេកក្មួយសាអញ្ចឹងគេហៅឪពុកធំអញ្ចឹងណាបាទបើដីនេះវិញជាប់នឹងដីតដុលនេះព្រមខាងកើតជាប់ដីតដុលព្រមខាងលិចជាប់ជាមួយម៉ែរ៉េតបាទដីបងហិនហឿនបាទក្បាល20ម៉ែត្រជាងបាទបណ្ដោយ100បាទហើយបើមានលបងមានខ្លងទ្វារយ៉ាងធំស្គឹមស្កៃនេះដីម៉ារ៉េតបាទក្បាល40បណ្ដោយ100បាទបើខាងនេះវិញគឺផ្ទះអូនរងបាទខ្ញុំមិនច្បាស់ថាដីនេះក្បាលប្រមាណទេបាទហើយផ្នែកខាងនេះគឺលោកពូយឹមគ្រីនៅប្រទេសបារាំងបាទហើយជុំពូយឹមគ្រីនេះគឺមានប្រាក់សីបាទតែមីងប្រាក់សៃជាប់តែមីងប្រាក់សៃតែខនរិនបាទបងខនរិនហើយជាប់តែបងខនរិននេះគឺតែបងថ្លៃរបស់ខ្ញុំបាទបងបុលបាទបើជាប់លបងម៉ារ៉េតខាងលិចនេះគឺយាយផានីបាទជាប់យាយផានីនេះគឺបងវ៉ាថាបាទជាប់ពីបងវ៉ាថារួចគឺបងយុននីបាទជាប់ពីបងយុននីហើយផ្ទះទៀមនេះកូនជាចើទៀតអ៊ំពុំមិញបាទហើយបបែមកខាងនេះវិញគឺផ្ទះមីងមនិចបាទជាប់នឹងផ្ទះបងថ្លៃរបស់ខ្ញុំបាទបន្ទូចហើយបន្ទាប់ពីផ្ទះមីងមនិចផ្ទះនេះគេហៅផ្ទះយាយប៉ាឡាបាទជីបមនុស្សថ្មីបាទឃើញមានកតិចពីងកតិចអីហ្នឹងអ៊ំពុំមីងបាទ
តបពីផ្ទះយាយប៉ាឡាគឺផ្ទះតាតូចថែនបាទតបពីផ្ទះតាតូចថែនរួចគឺផ្ទះជាចើតបាទបន្ទាប់ផ្ទះជាចើតរួចគឺផ្ទះតាស្រីវិចិត្រតាមីជាងបន្ទាប់ពីផ្ទះតាស្រីវិចិត្រតាមីជាងរួចផ្ទះជាងម៉ានយ៉ានបាទម៉ានថ្ងៃនេះឌួលម៉ូតូអ៊ំពុមីងបាទបន្ទាប់ពីផ្ទះជាងម៉ានយ៉ានរួចគឺផ្ទះបញ្ញាបាទខនបញ្ញាហើយបែម្នេះវិញអ៊ំពុំមិញបាទបែមកខាងនេះវិញគឺជាប់ពីផ្ទះកូនយាយចើតបាទបងលៀបខែមម៉េចអីមីងបានអីបាយនេះបងទៀងមួយប្អកបងត្រៃបាទដីនេះមុនដំបូងថាបងបុលបកលជូន2ម៉ែត្រកន្លះហើយថ្ងៃមុនណាចាបងបាទអញ្ចឹងដីហ្នឹងប្រហែលថ្ងៃមុនថារោដកវិញណា2ម៉ែត្រកន្លះណាចាប៉ុន្តែឥឡូវនេះលែងដកវិញហើយណាដោយសារតែម្ចាស់ជំនួយបុកដំបូងនោះគាត់ផ្ញើលុយចេញសងថ្លៃដី2ម៉ែត្រកន្លះហ្នឹងហើយណាមានៀបខែមចាបាទពោះដោយសារតែដីនេះមុនដំបូងម្ចាស់ទៀនគាត់ឲ្យធ្វើវីដេអូមុនបាទដល់ពេលឲ្យធ្វើវីដេអូមុនអញ្ចឹងទៅដល់ចុងបញ្ចប់ឡើងគាត់អត់ឲ្យថវិកានឹងមកដល់អញ្ចឹងហើយត្រូវដកកុំឲ្យបាត់ដីជំនួយតែឥឡូវនេះម្ចាស់ទៀនគាត់ចាញ់ឲ្យ2ម៉ែត្រកន្លះនឹងហើយណាបាទម្ចាស់ដែលគាត់បុកដំបូងឲ្យហ្នឹងហើយប្រាប់ឲ្យដឹងចាបាទប៉ុន្តែនេះនៅខាងនេះនៅប្រពន្ធក្មួយភួតនេះ4ម៉ែត្រនេះមិនដឹងគិតមកម៉េចបាទនេះទេប្រពន្ធក្មួយភួតបាទគាត់ទៅធ្វើការបាត់ហើយអ៊ំពុំមីងដោយសារលេងលះគ្នាជាមួយក្មួយភួតទៅជិះពាក់លុយគេ500ដុល្លារហើយដល់ពេលជិះពាក់លុយគេ500ដុល្លារគាត់ក៏មេម៉ាយទៅទៀតបាទកូនទុកឲ្យគេមើលជួយមើលហើយគាត់រត់ទៅធ្វើការនៅខេត្តបាទគាត់ធ្វើការហ្នឹងគាត់បានប្រាប់ខ្ញុំដែរអ៊ំពុំមីងណាបាទសិតត្រីមេម៉ាយហើយជិះពាក់លុយគេ500ដុល្លារទៀតហើយប្តីលេងគាត់ចោលហើយអត់ជួយសងទៀតអញ្ចឹងណាអ៊ំពុំមីងជិះពាក់ទាំងអស់គ្នាដល់ពេលនេះឡើងក៏គាត់អត់សងហើយដីជំនួយត្រង់នេះកោ4ម៉ែត្រហ្នឹងក៏ថាត្រូវដកយកវិញដែរប៉ុន្តែចាំមើលពិចារណាតិចទៀតសិនអ៊ំពុំមីងខ្លាចលោមានថាអ៊ំពុំមីងជួយចាញ់អា4ម៉ែត្រនេះបន្ថែមទៀតណាបាទដើម្បីយកដីមកប្លង់នេះទៅទិញនៅកន្លែងផ្សេងសម្រាប់អ្នកក្រីក្រផ្សេងៗក្រោយទៀតចឹងជាប់ផ្ទះប្រពន្ធក្មួយភួតហ្នឹងគឺទេយាយសិជាបាទហើយប្រពន្ធក្មួយភួតនេះមិនដឹងទៅដល់ណាទេគ្នាមានម៉ាយផងអ៊ំមុំមិញហើយនៅក្មេងបំត្រូលលុយសងគេជិះពាក់គេឡើង500ដុល្លារឯនោះ500ដុល្លារសម្រាប់អ្នកអត់ច្រើនណាស់ណាអ៊ំមុំមិញបាទ
បាទចប់ពីដីយាយសេជាបាទក្នុងដីត្នេះគឺដីអ៊ំសនសុភ័ណ្ឌបាទជាមួយមីងកើកប៉ុន្តែដីមកប្លង់ដាំដលងនេះម្ចាស់ដីនៅឆ្ងាយដែរបាទដីមកប្លង់នេះនៅក្បាល20ម៉ែត្របណ្ដោយ7ជាងពុំនេះបាទដីដលងនេះបាទមកខាងនេះដីអ៊ំឡុងស៊ីដាបាទអ៊ំឡុងស៊ីដាដឹងហើយអ៊ំពុំនេះស្គាល់ហើយគាត់ត្រប់មកហើយបាទម្ដាយរបស់ខ្ញុំក៏កំពុងតែសម្អាតស្មៅក្នុងដីអ៊ំឡុងស៊ីដាហ្នឹងឃើញជារះព្រឹកងាយព្រឹកងាយបាទមិនចូលទៅទេអ៊ំពុំនេះបាទនេះផ្ទះតខុនអំពុំនេះជប់ពីអំឡងសីតាមកផ្ទះតខុនជប់ពីផ្ទះតខុនមកផ្ទះស្រីលក្ខបាទជប់ដីផ្ទះស្រីលក្ខនេះដីលោកពូខានៅផ្លរីដាបាទហើយខាងនេះផ្ទះរបស់ខ្ញុំបាទបទូចតបមកតស៊ីមបាទជាងប៉ះម៉ូតូកាក់កបអត់តស៊ីមមើលទៅបានតិចតួចអីឯងបាទថ្ងៃណាបាននឹងដាច់បានពោះវៀនដាច់អីចឹងទៅបាទក៏មាន1 2តែមិនសិនមកកង់2កង់ហ្នឹងចាបាទអត់គុណច្រើនចុះបាទនេះផ្ទះជាងសីហាបាទជាប់ពីផ្ទះតាស៊ីមបាទអួយដល់ផ្ទះមីងយឺបអ៊ំពូមីងបាទចុងវីដេអូនេះមានតែប៉ុណ្ណឹងទេអ៊ំពូមីងបាទបើមានកំហុសខុសឆ្គងនៅប្រការណាមួយហ្នឹងក៏សូមអធិស្ឋានពីលោកពុកអ្នកម្ដាយអ៊ំពូមីងយាយតាគ្រប់ក្រុមគ្រួសារជូនពរពុកម៉ែបងប្អូនអ៊ំពូមីងយាយតាសុខសប្បាយនិងសំណាងល្អខ្ញុំបាទបន្តសូមអរគុណនិងសូមគោរពជម្រាបលាអត់បានទៅភូមិចាស់ទេអ៊ំពូមីងថ្ងៃនេះបាទអរគុណច្រើនជម្រាបលា